គឺជារបៀបធ្វើ slide ធ្វើ slide ជា PowerPoint ហើយយើងធ្វើបទបង្ហាញណា10 slide ធ្វើតែ2-3 នាទីហើយឥឡូវចង់ដឹងថាធ្វើមិនណាគឺយើងចូលទៅ website មួយឈ្មោះថា Gamma នេះយើងចូលទៅចាញ់ដាក់ link ហើយយើងចូលទៅបើសិនបើយើងមានឯកសារស្រាប់គឺយើងចូលទៅក្នុងនេះបើសិនបើយើងចង់ឲ្យវាបង្កើតជាលក្ខណៈស្វ័យប្រវត្តិយើងទៅសេឧទាហរណ៍ចង់ឲ្យបង្កើតពីបរិស្ថានពីគ្រោះថ្នាក់នៃគ្រោះថ្នាក់ធម្មជាតិអញ្ចឹងយើងទៅសេក្នុងហ្នឹងទៅវាចេញឲ្យឥឡូវខ្ញុំមានឯកសារស្រាប់ខ្ញុំចូលទៅ import ហើយខ្ញុំចូលទៅ upload នេះមួយនេះណាខ្ញុំមានឯកសារស្រាប់នេះវិធីសាស្ត្របង្រៀនសិស្សខ្សោយវិធីសាស្ត្រជួយសិស្សខ្សោយណារៀនបកែកម្រិតបឋមសិក្សាហើយឯកសារនេះគឺខ្ញុំឲ្យ ChatGPT ធ្វើឲ្យទេនេះធំបន្តិចអញ្ចឹងចុច open យើងរងចាំបន្តិចទៅបានអត់យូរទេនេះបានណាអញ្ចឹងគឺយើងចុចទៅលើពាក្យ continue វាកំពុងតែទៅហើយមិញ file ជា PDF ហើយ PDF វាមើលទៅក្នុងនេះវារៀងញញបន្តិចប៉ុន្តែដល់ពេលចេញជា slide អត់ញញអញ្ចឹងទេអត់បាត់ដៃបាត់ជើងអញ្ចឹងទេហើយយើងអាចឧទាហរណ៍ថាយើងមិនសូវពេញចិត្តប្រយោគហ្នឹងលុបវាចោលទៅសរសេរអីផ្សេងអញ្ចឹងណាអញ្ចឹងខ្ញុំចុចពាក្យ continue នេះយើងទៅជ្រើសរើសសិនយើងចង់បាន slide ប្រភេទអីគេចង់បានពណ៌អីគេអញ្ចឹងណាយើងរើសមួយណាក៏បានដែរយើងរើសមកមានច្រើនឧទាហរណ៍ខ្ញុំចង់បានពណ៌នេះចុះអញ្ចឹងខ្ញុំចុចទៅលើពាក្យហ្នឹងមកហើយខ្ញុំចុចពាក្យ generate នេះ generate នៅលើនេះ generate ទៅហើយ slide ហ្នឹងគឺល្អមែនទែនសម្រាប់អ្នកណាដែលរវល់ខ្លាំងគ្មានពេលធ្វើ slide ធ្វើអីចឹងណាឲ្យវាបង្កើតឲ្យទៅលឿនសិស្សណាខ្លះអត់ចេះធ្វើ slide ទេចឹងឲ្យវាធ្វើឲ្យទៅនេះចេញមកហើយយើងអាចវាអាចជួយយើងបានច្រើនដែរហើយយើងអាចឧទាហរណ៍ថាយើងមិនពេញចិត្តយើងលុបវាចោលយើងថែមថយខ្លួនឯងចឹងណាចេញមកហើយបាន2 slide ហើយវាកំពុងតែដើរឥឡូវគឺខ្ញុំថតជិត3នាទីហើយតែបើយើងធ្វើមែនតើបើមិនមែនជាការបញ្យលធ្វើតែ2នាទីបាន2នាទីថា2នាទីចុះវាអាស្រ័យទៅលើអ៊ីនធឺណិតរបស់យើងដែរអ៊ីនធឺណិតខ្ញុំវាអត់សូវនេះទេ4 slide ហើយចេញរូបភាពស្អាតយើងអាចដូរ font អក្សរដូរអីបាន website នេះគឺស្រួលមែនទែនខ្ញុំចង់បង្ហាញកន្លែងនេះបន្តិចដែរកន្លែងនេះមកខ្ញុំឲ្យវាបំលែងឯកសារនេះទៅជា PowerPoint វិធីសាស្ត្ររៀនសិស្សខ្សោយមានអីខ្លះចឹងទៅមាន7 8 9ចំណុចហើយឯកសារហ្នឹងគឺខ្ញុំឲ្យ ChatGPT វាផ្ដល់ជាគំនិតឲ្យខ្ញុំហើយខ្ញុំ convert ទៅជា PDF មកយើងដាក់ PDF បានដាក់ Word នេះក៏បានដែរណាអញ្ចឹងយើងត្រឡប់ទៅរបស់យើងវិញ slide ទី7ហើយមួយទំព័រហ្នឹងបានប្រហែល slide 8 slide អញ្ចឹងគឺយើងបានប៉ុណ្ណឹងបើសិនយើងខ្ជិលមែនតើហ្មងណាយើងចុចទៅលើពាក្យ present បង្កើតភ្លាម present ភ្លាមមកហើយយើងដាក់នេះមកនេះកន្លែងនេះដាក់ធំនេះស្អាតកន្លែងនេះយើងលុបចេញមកកន្លែងនេះរូបភាពនោះវាបង្កើតឲ្យដែរនេះស្រួលមែនតើខ្ញុំអត់បានអានអីឲ្យក្បោះក្បាយទេខ្ញុំគ្រាន់តែបញ្យល់ប៉ុណ្ណឹងយើងថយវិញមកហើយបើយើងចង់ download file ហ្នឹងគឺយើងចុចពាក្យ share នេះ share ហើយបន្ទាប់មកទៀតយើងចាំតិច share យើងចុចទៅលើពាក្យ export នេះមក
នឹងយើងទាញយកវាយើងចង់បាន file ជាអីគេជា PDF ឬក៏ជា PowerPoint ឥឡូវយើងយកជា PowerPoint ចុះយើងចុចហ្នឹងមកដើម្បីយើងកែពេលក្រោយទៀតយើងរួចចាំវាមក plate ឥឡូវវាបានហើយនេះយើង click កន្លែងនេះក៏បានកន្លែងនេះក៏បានចុចមកបានហើយស្រួលមែនតើអត់ពិបាកអីច្រើនទេនេះសម្រាប់សិស្សណាដែលខ្ជិលអីចឹងណាតែយើងខ្ជិលគឺយើងរករបៀបស្រួលក្នុងការធ្វើអញ្ចឹងគឺយើងធ្វើបានហើយប៉ុន្តែកុំខ្ជិលខ្លាំងពេកយើងធ្វើប៉ុណ្ណឹងហើយយើងយកមកយើងមកកែសម្រួលបន្ថែមទៀតមកខ្ញុំចុចកន្លែងនេះមកអញ្ចឹងយើងដូរ font ដូរអីចឹងណាធ្វើតាមចិត្តយើងទៅនេះយើងលុបចោលទៅមានអីលុបចោលឈ្មោះអ្នកបង្កើតលុបចោលឥឡូវយើងដូរ font ឧទាហរណ៍ថា font ដាក់ខ្មែរ OS សៀមរាបដាក់ពណ៌ដាក់អីចឹងណាដាក់ធំឧទាហរណ៍ចឹងចុះកន្លែងនេះខ្ញុំលុបចោលមួយមិនគោអត់ស្អាតចឹងដាក់ចេះមកអញ្ចឹងគឺមានតែប៉ុណ្្នឹងទេហើយបើគិតទៅធ្វើមិនបាន2នាទីទេតែនេះខ្ញុំបញ្យល់ណាដល់ពេលយើងចេះគឺធ្វើថាយើងយូរផុត5នាទីអរគុណច្រើន